បាទនេះវាប្រេងហើយហើយបាទវាប្រេងហើយបាទខ្មៅក្រឹបបាទកុំអីយកមិនបានថតបន្តវីដេអូបន្តបណ្ដាលឃើញថាលៀបទៅវាឃើញខ្មៅល្អបាទតែឃើញខ្មៅល្អថតជូនបងប្អូនទស្សនាបាទឃើញស្អាតបាទអ្នកកំពុងហេងច្បូតសក់បាទនេះផ្ញើជូនធានៅកາງទីក្រុងភ្នំពេញគាត់កំងឲ្យឆ្លាក់អ្នកកំពុងហេងច្បូតសក់កពស់ពីរទឹកបាទមកលោងល្អបាទបាទសូមអរគុណច្រើនបាទចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទសូមជួយ Like Subscribe Share ផងបាទសូមអរគុណ